នាងខ្ញុំចន្ទថានៅភូមិព្រៃសណ្ដែកស្រុកទ្រាំងខេត្តតាកែវនាងខ្ញុំផ្ទាល់បានប្រើផលិតផលប្រេងកាឡារូបដំរី5គឺខ្លាំងគឺល្អមែនទែនជារបស់ខ្មែរជាផលិតផលរបស់ខ្មែរយើងថ្ងៃមួយនោះនាងខ្ញុំក៏ទៅចំការក៏ដើរតាក់ស្មៅផ្លោះជើងរួចហើយក៏នាងខ្ញុំយកប្រេងកាឡាដំរី5នេះក៏លាបជើងមួយនាទីក្រោយមកនាងខ្ញុំលាបទៅឃើញថាធូរអញ្ចឹងមួយថ្ងៃខ្ញុំលាប3ដងក្រោយពីលាបរួចឃើញថាខ្ញុំធូរច្រើន អញ្ចឹងនាងខ្ញុំជឿជាក់លើប្រេងកាឡារូបដំរី5នេះទាំងស្រុងតែម្ដងហើយសម្រាប់ខ្ញុំគឺខ្ញុំដាក់តាមកប៉ាល់ជានិច្ចណាដោយសារអីខ្ញុំទៅចការអញ្ចឹងមានសមោចខាំមានខ្មុំតិចមានចង្អាតិចហ្នឹងហើយមានសត្វល្អិតជាច្រើនដែលតិចចឹងខ្ញុំលាបភ្លាមខ្ញុំត្រូវយកប្រេងកាឡាមួយនេះលាបលាបទៅមួយនាទីក្រោយមកគឺថាបាត់ភ្លាមភ្លាមតែម្ដងឥឡូវគ្រួសារខ្ញុំទាំងអស់គ្នាខ្ញុំបានទិញម្នាក់ម្ដងម្នាក់ម្ដងឲ្យកូនចៅខ្ញុំបានប្រើគ្រប់គ្រប់គ្នាហើយបងប្អូនជឿជាក់ទៅជាផលិតផលរបស់ខ្មែរយើងគ្រូល្អពិតពិត។